Event free ticket រដងអង្គុយកាត់អាកន្លែងថាគេឲ្យចំណាយ255ពេជ្រនេះអង្គុយកាត់ថាតើត្រូវចំណាយទិញគេគ្រប់អស់250ដើម្បី complete ថាកន្លែងហ្នឹងអញ្ចឹងណាតែឥឡូវនេះលេងភ័យទៅដល់គ្នាយើងដោយសារតែថ្ងៃដែលគេចេញ ticket ហ្នឹងគឺគេចេញទៅលើ skin នេះពេជ្ររបស់ Vexana ណាហើយ skin ហ្នឹងតម្លៃរបស់វាគឺត្រឹមតែ6ពេជ្រជាងទេបើសិនជាមានការ discount មានអីទៅទៅគឺសល់តែ500ពេជ្រហ្នឹងឯងណាមួយ skin Vexana នេះគឺស្អាតស្អាតខ្លាំងមែនទែនណាអត់ទាំងការ design 3D model ហើយ skill effect ហ្នឹងគឺអាចទទួលយកបានគ្នាយើងផ្លេចចូលបន្តិចម្នាក់មួយទៅតនគេនៅ discount 30%ណាហើយណាមួយយើងទិញទៅគឺយើងបាន complete តម្លៃថាចាយចំណាយ255ពេជ្រនេះផងហើយដោយសារខ្ញុំមកធ្វើការចូលទៅ recharge ពេជ្រហើយអីអញ្ចឹងខ្ញុំធ្វើការចូលទៅទិញអា skin Vexana ទៅខ្ញុំធ្វើការទទួលបានដល់ទៅ16 ticket ដល់គ្នាយើងតោះឥឡូវយើងបាន ticket ហើយចាំការទៀតយើងចូលទៅបើកទាំងអស់គ្នាថាតើយើងហេឬក៏សយណាអឺសម្រាប់ពួក skin KF event សេរីចាស់គឺយើងមានគ្រប់ skin អស់ហើយអញ្ចឹងហើយគឺខ្ញុំមានត្រូវការចង់បានអីទៀតទេតែក្នុងវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបើកយកកន្លែង skin KF សេរីថ្មីនេះណាមិនចាំយូរខ្ញុំក៏ធ្វើការដាក់10ត្រត្បូងថា10ត្រត្បូងដូចទៅរដងទៅគ្នាយើងមានបាន skin អីថ្មីថ្មីទេបានតែតែតែនឹងឯងតែគឺល្អត្រង់មួយរៀងបាន skin តែតែទៅវា convert ទៅជា fragment អញ្ចឹងណាវាដូរទៅជា ticket វិញហើយដាក់10ត្រហើយសល់6 ticket ទៀតខ្ញុំក៏ធ្វើការចាប់ម្ដងមួយម្ដងមួយក៏បើកបានតែ skin តែតែនឹងឯងនិយាយទៅជីវិតនៃការបើក skin event ធំធំគឺគ្មានអីក្រៅពីបើកបាន skin តែតែទេគ្នាដោយសារតែខ្ញុំមាន skin ច្រើនដែរតែមិនថ្មីទេដូចតែនិយាយមកអញ្ចឹងបើកបាន skin តែតែវិញប៉ុន្តែវា convert ទៅជា fragment ហើយដូរទៅជា ticket វិញអញ្ចឹងណាOK អញ្ចឹងគ្រាប់ bingo ទី1មិញគឺចូលប្រឡោះទី5ហើយខ្ញុំបបលមិញនេះគ្រប់20ត្រក៏បានចូលគ្រាប់ទី4វិញអញ្ចឹងណាមើលថាតើខ្ញុំអាចមានសំណាង3គ្រាប់ចូល bingo ឬក៏អត់អញ្ចឹងទៅមិនចាំយើងមកធ្វើការបើកឲ្យអស់ ticket ហ្មងណាកុំអង្គុយចុចបើកមួយមួយចំណាយ ticket ឲ្យអស់ឲ្យគ្នាគីឡូយើងហេមានសំណាងទៅ3គ្រាប់ខ្ញុំបាន skin KF មួយគ្នាដោយសារតែអាហ្នឹងមកសំណាងបំផុតគឺត្រឹមតែ3គ្រាប់បាន skin មួយណាហើយគ្នាយើងសយគឺអាចនឹងឡើងដល់ច្រើនគ្រាប់ចឹងទៅមិញនេះខ្ញុំបើកឡើងអស់ ticket គ្នាយើងថែមពេជ្រផងអីផងណាគឺថាបានត្រឹមតែ8ត្រទេគឺថាខ្វះពេជ្រខ្លាំងមែនទែនណាខំតាណា claim ពី weekly pass ផងអីផងឆ្លងឆ្លងមកត្រឹមតែ8ត្រហ្នឹងឯងហើយកន្លែងទៅមើលពេជ្រទៅគ្នាយើងអស់ពេជ្រកលិញហ្មងគ្នាសល់តែ0ពេជ្រទេហើយអញ្ចេះទៀតណាពេជ្រតែខ្លួនឯងនេះជាអ្នកដាក់ពេជ្រដែរណាអញ្ចឹងតាមយូរក៏ធ្វើការចូលត្រាក់ពេជ្រនៅ website ខ្លួនឯងបន្ថែមទៀតទៅដាក់ដាក់អា275ពេជ្រគ្នាយើងសារគាត់ថា275ពេជ្រគឺវាអាចបានមួយត្រហើយហើយមាន fragment នោះឡើង29 fragment ណាអញ្ចឹងបើកមួយត្រទៀតអាចនឹងបានរបស់ដែរតែទៅវាបានជា fragment ហ្នឹងទៅ convert ទៅជា ticket របស់គ្នាយើងមានអីដោយការសង្ស័យមែនបើកទៅបាន remote ជន់គ្នាមានហើយពីរដងក៏វា convert ទៅជា ticket ហើយ copy ticket ហ្នឹងហ្មងគ្នាយើងហើយអា ticket ចុងក្រោយនេះបើកទៅចំអា skin Lunox epic មានហើយទៀតគឺថា account នេះអស់សយធំហ្នឹងហ្មងគ្នាយើងថាគ្រាប់ចុងក្រោយបើកបាន skin epic ដែរតែចុះនេះអា bingo នេះមិនមិនចូលអាលេខ6ហ្នឹងមកទៅចូលអាលេខ8ណានោះអញ្ចឹងធ្វើឲ្យខ្ញុំនឹងកាន់តែអស់ពេជ្រមួយតង់ទៀតគ្នាយើងគេថាបើក event KN នេះគឺធ្វើឲ្យយើងលងខ្លួនលងខ្លាំងមែនតើលងគេថាលងហើយគឺលងដូចស្រីខូចចឹងគ្នាយើងចង់ទៅមុខក៏មិនកើតថយក្រោយក៏មិនកើតហើយពេជ្រសល់តែ50ពេជ្រទៀតអញ្ចឹងជំរឿចុងក្រោយគឺមានតែដាក់ពេជ្របវលយក10ត្រទៀតទេគ្នាយើងហើយអង្គុយអង្គុយឃើញពេជ្រឡើងចឹងមិនមែនតែមុនមិនអីគ្នាយើងគឺចូលទៅដាក់ពេជ្រនៅ website ហើយគ្នាយើងចូលដាក់ពេជ្រនៅ website ខ្ញុំឯងអ្នកគ្នាធ្វើការចូលទៅតាម link ដែលខ្ញុំធ្វើការតម្លាក់នៅ comment នឹងក្រោមក៏បានឬមួយក៏ចូលតាម link ដែលខ្ញុំបានដាក់នៅលើ profile page នៅបើខ្លាចក៏បានដែរគ្នាយើងតម្លៃពេជ្រនៅ website ខ្ញុំគឺធូរធូរទេធានាថាគ្នាយើងដាក់ហើយអត់ស្ដាយលុយទេដាក់តាម game គឺវារៀងថ្លៃអញ្ចឹងណាOK មិញនេះខ្ញុំបានធ្វើការដាក់1000ពេជ្រជាងហើយដើម្បីមកចាប់កន្លែង10ត្រនេះហើយចេះហេអ្នកគ្នាកន្លែង10ត្រហ្នឹងនៅពេលដែលយើងត្រលើកដំបូងគេធ្វើការ discount ឲ្យយើងអញ្ចឹងណាចឹងសល់តែ1000ពេជ្រជាងទេហើយ10ត្រនេះគឺដូចតែដងគ្នាយើងគ្មានបានតែ skin អីថ្មីថ្មីទេនិយាយទៅខ្ញុំចាប់តែ10ត្រនេះគឺយកចាប់យកតែ bingo នេះគ្នាយើងហើយមិនដឹងទៅធ្វើប៉ុនអីដល់ទេគ្នាយើងអា bingo ចុងក្រោយនេះគឺចូលអបឡោះលេខ6ហ្នឹងហ្មងណាគឺថាឥឡូវនេះគឺយើងធ្វើការទទួលបាន bingo ហើយបើយើងអត់មើលទាំងអស់គ្នាថាតើយើងទទួលបាន skin មួយណាអញ្ចឹងណាពោះក្តីស្វែងខ្ញុំគឺខ្ញុំចង់បាន skin ម៉ៃរបស់ Masha ខ្លាំងមែនទែនណាហើយ skin Paquito គឺជា skin ខ្ញុំស្អប់ខ្លាំងបំផុតបើសិនជាបាន skin Paquito មិនដឹងខ្ញុំគូតឈាមយ៉ាងណាទេតោះឥឡូវយើងកុំឲ្យសាំញ៉ាំយូរយើងចុច OK ទាំងអស់គ្នាដើម្បីធ្វើការអត់មើលថាយើងទទួលបាន skin មួយណាអញ្ចឹងទៅត1 2 3ចប់មកគ្នាយើងឥឡូវខ្ញុំលើពាក្យថា power geyser ខ្ញុំដឹងតែ skin ហ្នឹង skin នេះបាត់ចុះមកគេថាដល់គ្នាយើងស្អប់អីគឺជួបនឹងហ្មងណាហើយមើលទៅ ticket លើកទី1នេះគឺឆាចោលគ្នាយើងមានតែចាំ ticket លើកទី2យក skin Masha ទេដោយសារតែ skin KS គឺខ្ញុំមានរងចង់អស់ហើយសល់តែ skin Masha ទេគឺ complete អស់ហ្មងគ្នាយើងអញ្ចឹង ticket លើកទី2នេះដឹងតែបាន Masha ហើយគាត់តែបើសិនជាចង់បាន skin Masha ហ្នឹងគឺត្រូវចាំយ៉ាងយូរតិចទេដោយសារតែ ticket លើកទី2គឺគេចេញថ្ងៃទី13ខែ2ហ្នឹងហើយផ្លេចចូលមកជួយដាក់ពេជ្រខ្ញុំទាំងអស់គ្នាផងណាគ្នាយើង។